អាប៉តទឹកអើមេដឹងជួយឯងមិនទេអាវាមិនដឹងស្អីមកនេះទៅចឹងអាប៉តទឹកប៉តទឹកអាអាប៉តទឹកហើយដូចខ្មោចចេញខ្មោចចូលមកទេអារឹកឌឺមួយគ្រូខៅមេប្រាប់ហើយថាកុំឲ្យឌឺដងមួយពួកវាអានោះអត់បានទេណាវាចេះអំពើអាប់ធ្មប់អានោះគ្រូគ្រូកាន់តាំងពីតូចអានោះអាហ្នឹងហើយអាប៉តទឹក មកធ្វើបាយ៉ាងไรអញខំភ័យអញតែប្រកាច់ទៅ ខ្ញុំខ្សោយវិញវាយតាមនេះច្រើនវិញមួយទៅដែរវិញ អាទាំងไรបងដល់ដល់រោមដល់ពេលភ័យដល់អញ វិញមក អញតែប្រកាច់ទៅអញបានដល់មែនទេ មិនមែនទេបែរមិនយកពេទ្យមកជួយខ្ញុំបែរចាំបាត់មកអង្គុយចិត្ត ចាយ ខ្លួនមើល ចាយប្រកាច់កន្ត្រាកន្ត្រា នេះដល់ចេញឈាមមែន ថ្ងៃនេះហើយឈុតចាំទៀត អើមកបងក្រ វាទៅអញ្ចឹងទៅអានេះបងឥឡូវជឿមកតែទិញកំណប់សម្រាប់តាមសារប្រអប់15000ទទួលបានទៅប្រាក់120,000រៀលបើសិនជាសេវីដេអូបាញ់លុយមួយទៀតណាអញ្ចឹងកម្មវិធីគឺយើងធ្វើជារៀងរាល់ថ្ងៃរយៈពេល1ឆ្នាំពេញអញ្ចឹងសម្រាប់បងប្អូនអ៊ំពូមីងដែលទិញកំណប់សម្រាប់តាមសារបាទគឺតម្លាក់មកគឺទទួលបានទៅប្រាក់ភ្លាមភ្លាមតែម្ដងបាទមិនបាច់ចាំស្អែកហើយមកប្រអប់តែ15000ហ្នឹងមកប្រអប់តែ15000ទេបាទបាទអ្នកមិនអរឃើញទេ អតិជនគាត់ទិញតាមផ្សារនេះគាត់ទិញនៅបាទផ្សារប្រសូតបាទផ្សារប្រសូតបងប្អូនអ្នកផ្សារប្រសូតស្គាល់ហើយបាទតូបចាយបាទភ្លេចបាទ ចាណា បានចាណែទេ មែនទេ តែមកឌឺ ចាយអីគេ តែខា សំសំដីលយ មកខៃ3ឡ អូខេគាត់សេវីដេអូបាញ់លុយជាងបាន20000ទៅ2 100,000បាទនេះគឺស្មើ30ដុល្លារគាត់ដាក់កុងដុល្លារមកបាទនៅសូយ៉ាបាទអញ្ចឹងកម្មវិធីគឺយើងធ្វើមួយឆ្នាំពេញមកណាមួយឆ្នាំពេញបាទ30ដុល្លារបាទបងប្អូនទិញភ្លាមតម្លាក់ចូល Telegram របស់ខ្ញុំនៅក្នុង comment ភ្លាមបានលុយភ្លាមបាទចាំស្អែកបាទណាបាទអូខេទៅប្រាក់30ដុល្លារចំបាញ់ទៅណា30ដុល្លារបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនអ៊ំពូមីងទៅទិញកំណប់សម្រាប់តាមសារបាទមក15000នេះបាទសួស្តីបងប្អូនអរគុណបងប្អូនដែលបានគ្រប់គ្រងកំណប់សម្រាប់ជូនបងប្អូនហើយហើយសម្លាំងល្អលើក្រោយទៀតកុំភ្លេចត្រាំបងប្អូនយើងដទៃជួយគ្រប់គ្រងកំណប់សម្រាប់បន្តទៀតផងបាទអរគុណតែបងប្អូនមួយខែលេងបានតែម្ដងណាខែក្រោយទើបមានសិទ្ធលេងបានទៀតណាបាទអរគុណអញ្ចឹងពុកម៉ែបងប្អូនណាគឺកំណប់សម្រាប់របស់យើងកម្មវិធីនៃការលេងបាទដោយសារតែខ្ញុំមានការលើកទឹកចិត្តអតិជនកំណប់សម្រាប់ទូទាំងប្រទេសកម្ពុជាគ្រាន់តែទិញកំណប់សម្រាប់មកប្រអប់15000តាមផ្សារតូបលើគ្រឿងក្អូបមកថតជាមួយតំណាងចែកចាយតម្លាក់ចូល Telegram មកខ្ញុំនៅក្នុង comment គឺចូល comment ទៅឃើញ link Telegram ចុចចូល link មក Telegram មកខ្ញុំមាន blue tick ពណ៌បៃតងហ្នឹងគឺឆាតមកទៅ Telegram ទៅបានលុយហើយមកប្រអប់15000ចេះបងណាយកទៅកុំភ្លេចកុសវ៉ាន់យកលុយ40លានរៀលមកប្រអប់ណាហើយជាពិសេសមួយទៀតបងណារកទិញតាមផ្សារបើសិនជាពុកម៉ែបងប្អូនអ៊ំពូមីងរកទិញតាមផ្សារកុំភ្លេចសួរតូបលើគ្រឿងក្អូបបើមិនសួរទេគឺពិបាកในការរកទិញចំពេលខ្លះតូបខ្លះក៏ដាក់លក់តែគាត់អត់បានតាំងបង្ហាញឬក៏តាំងបង្ហាញកន្លែងផ្សេងអញ្ចឹងមុនយកទៅកុំវ៉ាន់យកលុយផងដោះស្រាយបញ្ហាស្បែកមុខខ្ញុំធានាជូនបើសិនជាបងប្អូនមានបញ្ហាស្បែកមុខខ្លាំងដូចជាមុនរ៉ាំរ៉ៃជាំអាចរុយមុខខ្មោចអាឡែស៊ីខំឡើងស្អីហ្នឹងទិញជាឈុតមកយប់ថ្ងៃពំសរោមកមួយឈុតអស់តែ60000ជា100%អញ្ចឹងមុនអាចរកទិញតាមផ្សារឥឡូវបានបាទអរគុណ